បាទសូមអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនប្រជាកសិករទាំងក្នុងនិងក្រៅប្រទេសហើយសូមជម្រាបសួរជាពិសេសសម្រាប់បងបងប្រជាកសិករដែលស្រឡាញ់ចូលចិត្តផ្នែកកសិកម្មហើយជាពិសេសគឺការចិញ្ចឹមត្រីបាទហើយនេះគឺជាមុខរបរភ្ញាស់កូនត្រីមួយបាទដែលមាននៅក្នុងកសិដ្ឋាន400ហើយដែលយើងបានរៀបចំយ៉ាងច្រើនសម្រាប់ការផលិតកូនបាទក៏ដូចជាចែកចាយកូនពូជបាទទូទាំងប្រទេសកម្ពុជាហើយកសិដ្ឋាន400ក៏បានសហការជាមួយសមាជិកបាទក៏ដូចជាបងបងដែលគាត់ស្ថិតនៅក្នុងផ្នែកវិរិយកម្មដើម្បីរួមគ្នានៅក្នុងការបាទលើកកម្ពស់វិស័យកសិកម្មនៅកម្ពុជាតាមរយៈការភ្ញាស់កូនត្រីពូជបាទដើម្បីលក់នៅក្នុងសហគមន៍បាទក៏ដូចជាលក់នៅក្នុងខេត្តបាទហើយក៏ដូចជាលក់ទៅកាន់ខេត្តផ្សេងៗហើយជាពិសេសទៀតនោះគឺសម្រាប់បងបងដែលគាត់យកទៅចិញ្ចឹមគឺគាត់មានលទ្ធភាពបាទនៅក្នុងការបង្កើតមុខរបរចិញ្ចឹមត្រីបាទដើម្បីសម្រាប់ហូបហើយនិងដើម្បីសម្រាប់បង្កើនចំណូលហើយនឹងដើម្បីបាទបង្កើតជាឱកាសការងារសម្រាប់គ្រួសារដែលជាស្ត្រីដែលគាត់នៅផ្ទះបាទឬក៏សម្រាប់បុរសដែលគាត់នៅផ្ទះបាទអញ្ចឹងអ្វីក៏ដោយឲ្យតែយើងយកចិត្តទុកដាក់អ្វីក៏ដោយឲ្យតែយើងតាំងចិត្តអ្វីក៏ដោយឲ្យតែយើងគិតថាមានប្រយោជន៍ចូលយើងចាប់ផ្ដើមធ្វើវាភ្លាមអ្វីដែលធ្វើឲ្យប៉ះពាល់ដល់គ្រួសារយើងគឺយើងព្យាយាមកាត់បន្ថយម្ដងបន្តិចម្ដងបន្តិចហើយឈានទៅរកការបោះបង់ចោលហើយខ្ញុំនិយាយនេះមិនមែនអត់ឲ្យបងពិសាបារីហើយខ្ញុំនិយាយនេះមិនអត់ឲ្យបងពិសាស្រាហើយខ្ញុំនិយាយនេះមិនមែនថាអត់ឲ្យបងដើរលេងឬក៏ដំណើរកំសាន្តទេប៉ុន្តែពេលខ្លះក៏យើងត្រូវគិតគូអំពីការបង្កើតមុខរបរសម្រាប់គ្រួសារយើងបើសិនជាយើងមានដីតូចល្មមឬក៏យើងមានដីសមល្មមយើងគួរតែគិតពីមុខរបរអំពីការចិញ្ចឹមគ្រួសារឬក៏មុខរបរដែលអាចបន្តទៅដល់កូនចៅយើងចំនួនក្រោយដែលយើងនាំគ្នាធ្វើបាទពីមួយថ្ងៃទៅមួយថ្ងៃពីមួយខែទៅមួយខែដើម្បីឲ្យគាត់នឹងគឺទទួលបាននៅគេហៅថាសន្តិសុខស្បៀងមានត្រីហូបឬក៏មានសាច់ហូបឬក៏មានបន្លែហូបឬក៏មានមាន់ហូបហើយឈានទៅដល់ការបង្កើនប្រាក់ចំណូលផងដែរបាទសម្រាប់កសិដ្ឋាន400ក៏បានពង្រីកនៅសក្តានុពលរបស់ខ្លួនបាទតាក់ទងទៅនឹងផ្នែកវិរិយកម្មនេះយ៉ាងច្រើនបាទដើម្បីរួមចំណែកនៅក្នុងវិស័យកសិកម្មកម្ពុជាហើយយើងនឹងឈានទៅដល់ការសហការជាទ្រង់ទ្រាយធំសម្រាប់បងបងដែលគាត់ពង្រឹងទៅលើផ្នែកការចិញ្ចឹមសត្វក្នុងទឹកណាបាទហើយយើងបានប្រកាសបន្តទៀតហើយយើងប្រកាសក្រោយនេះគឺរហូតទៅដល់ចូល1លានកូនត្រីបាទ1លានជាង1លាន60ចូល1លានជាងណាបាទយើងអត់អាចរាប់ម្ដងមួយអស់ទេប៉ុន្តែដឹងថា1លានជាងកូនត្រីបាទអញ្ចឹងសម្រាប់បងបងដែលគាត់ចង់ចាប់អាជីពផ្នែកការចិញ្ចឹមក្ដីឬក៏ផ្នែកភ្ញាស់ក្ដីបាទសូមតាក់ទងមកកាន់កសិដ្ឋាន400ឬក៏មកកាន់លេខទូរស័ព្ទរបស់ខ្ញុំផ្ទាល់ទាំងពីរបានបាទនេះគឺយើងបានរៀបចំធ្វើវាយ៉ាងច្រើនហើយយើងធ្វើដោយយកចិត្តទុកដាក់បំផុតបាទពេលខ្លះក៏យើងជួបបញ្ហាដែរហើយពេលខ្លះក៏យើងរៀនអំពីបញ្ហាហើយយើងព្យាយាមធ្វើយ៉ាងម៉េចបាទដើម្បីកាត់បន្ថយបញ្ហាបាទដើម្បីឲ្យយើងនឹងអាចចូលរួមនៅក្នុងការកាត់បន្ថយទៅលើអាការចំណាយផ្សេងៗដែលគិតថាយើងអាចធ្វើវាបានឧទាហរណ៍ថាចំណីបើយើងអាចផ្សំខ្លួនឯងបានឧទាហរណ៍ទឹកណាយើងអាចចេះវាស់ដោយខ្លួនឯងហើយយើងអាចចេះកែដោយខ្លួនឯងអត់ចាំបាច់ហៅអ្នកជំនាញមកត្រួតពិនិត្យទឹកទេបាទហើយមួយទៀតគឺការកែទឹកដោយខ្លួនឯងនេះគឺសំខាន់មុននឹងបងចិញ្ចឹមសត្វក្នុងទឹកគឺបងតរតែយល់ហើយចេះកែទឹកឲ្យបានបាទដើម្បីរកទៅរកភាពមួយសមស្របសម្រាប់សត្វនៅក្នុងទឹកអាហ្នឹងបានបងអាចចិញ្ចឹមបានមិនមែនថាគ្រប់គ្នាដាក់ទៅសិនចិញ្ចឹមបានទេតរតែបងយល់អំពីការកែទឹកហើយនិងការគ្រប់គ្រងទឹកអាហ្នឹងបានបងអាចចិញ្ចឹមបាន
ចឹងសម្រាប់បងបងយើងដែលគាត់ចង់បានពូជកូនត្រីណាបាទអញ្ចឹងសូមតេតតមកកាន់កសិដ្ឋាន400នៅតំបន់ដែលជិតជិតខេត្តនេះបាទពីព្រោះយើងផ្ញើលើពី8ម៉ោងអត់កើតទេអញ្ចឹងបានតែត្រឹមខេត្តជិតជិតប៉ុណ្ណេះដល់ភ្នំពេញហើយគឺបានណាបាទដល់ភ្នំពេញហើយបានបាទហើយកញ្ចេះស្ទឹងត្រែងរតនគិរីបាទកំពង់ចាមបាទត្បូងឃ្មុំបាទហើយស្វាយរៀងមកមួយផ្នែកហើយភ្នំពេញបាទឬក៏ខេត្តកណ្ដាលបាទយើងអាចផ្ញើជូនដល់ហើយសម្រាប់បងបងដែលគាត់ចង់កំងច្រើនរាប់រយគីឡូគឺសូមបងតាក់តងឲ្យធ្វើការកក់មុនឬក៏កំងមុនបាទអូចិត្តអស់ថ្មហើយឡាយអត់បានយូរទេបាទដែងតុនក៏មានដែងកូនកាត់ក៏មានមកណាបាទនេះយើងទៅមើលដែងកូនកាត់អញ្ចឹងសម្រាប់បងបងដែលគាត់គិតថាចិញ្ចឹមសម្រាប់ហូបអាចរៀបចំអាងឬក៏ពីអាងអីសម្រាប់ទុកសម្រាប់ហូបបាទជាលក្ខណៈគ្រួសារបាទនេះអណ្ដែងកូនកាត់ណាបាទចឹងសម្រាប់បងបងយើងដែលគាត់ចង់ចាប់អាជីពផ្នែកមួយទៀតគេហៅថាបន្តពីចិញ្ចឹមត្រីបានចិញ្ចឹមកែបានណាចិញ្ចឹមហើយចង់ចេះបកាត់ខ្លួនឯងណាកាត់បន្ថយការទិញកូនពីគេហើយយើងចិញ្ចឹមកូនខ្លួនឯងសូមតេតតមកកាន់កសិដ្ឋាន400បាទយើងមានសេវាកម្មនៅក្នុងការបរិញ្ញាបាទផ្នែកបកាត់កូនត្រីហើយនិងបកាត់កូនកង្កែបបាទពីរមុខនឹងរួមគ្នាបាទហើយសម្រាប់បងបងយើងដែលគាត់ត្រូវការពូជគឺអាចតេតតងបានមកកាន់កសិដ្ឋាន400ហើយសម្រាប់បងបងដែលគាត់ត្រូវការយកមេបាពូជទៅបកាត់ក៏យើងមានលក់ដែរបាទដូចជាមេពូជកង្កែបមេពូជត្រីមេពូជអន្ទង់មេពូជបកងហើយនឹងពូជខ្យងបាទបងបងអាចកំងបានហើយយើងរៀបចំផ្ញើជូនទៅគ្រប់ខេត្តបាទសម្រាប់ក្នុងប្រទេសកម្ពុជាបាទអញ្ចឹងមានដីតិចតួចណាតើតឹង2ម៉ែត្របដោយ3ម៉ែត្រអីអាចធ្វើអាងចិញ្ចឹមបាទរៀនចិញ្ចឹមបន្តិចបន្តិចសិនទៅបាទរៀនចិញ្ចឹមបន្តិចបន្តិចសិនទៅហើយបន្តមកទៀតបើយើងគិតថាវាសំខាន់សម្រាប់គ្រួសារយើងបានហូបហើយបានលក់ទៀតអាហ្នឹងយើងចាប់ផ្ដើមរៀបផែនការនៅក្នុងការពង្រីកឬក៏រៀបផែនការនៅក្នុងការវិនិយោគលើវិស័យផ្នែកវិរិយវប្បកម្មហើយសម្រាប់កសិដ្ឋាន400គឺយើងព្យាយាមពង្រីកនោះធ្វើខាងនោះហើយហើយទៀតធ្វើផ្នែកកដាលនេះទៀតបាទហើយនោះផ្នែកលូនោះដូចខ្ញុំឡាយវគ្គមុនអញ្ចឹងគឺយើងបានធ្វើបន្តបន្តហើយនៅក្នុង